region ជាទីមេត្រីនៅពេលនេះយងនិយាយចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងការឆ្លងរីករាយដល់ໃນជំងឺ COVID-19 នៅក្នុងប្រទេសវៀតណាមវិញម្ដងដោយនៅក្នុងរយៈពេល24ម៉ោងកន្លងទៅវៀតណាមបានរកឃើញឆ្លងជំងឺ COVID-19 ថ្មី ចំនួន3717អ្នកនៅអ្នកស្លាប់ដោយសារតែកជំងឺ Covid-19 ថ្មីនោះគឺមានចំនួនមួយអ្នកផងដែរហើយមកដល់ពេលបច្ចុប្បន្ននេះគឺវៀតណាមគឺជាប្រទេសដែលមានចំនួនអ្នកឆ្លងជំងឺ Covid-19 ច្រើនជាងគេនៅក្នុងតំបន់អាស៊ានដែលមានអ្នកឆ្លងសរុបជាង100000អ្នកនេះបើតាមទីភ្នាក់ងារព័ត៌មានអាវវៀតណាមយូដែលបានជម្រផ្សាយនៅយប់ថ្ងៃទី1ខែឧសភាឆ្នាំ2022 ក្រសួងសុខាភិបាលវៀតណាមនៅថ្ងៃអាទិត្យបានប្រកាសរកឃើញករណីឆ្លងថ្មីថ្មីនៃជំងឺកូវីដ -19 ចំនួន3517ករណីបន្តតាមទិន្នន័យក្នុងរយៈពេល24ម៉ោងចុងក្រោយនេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន Vietnam News នៅយប់ថ្ងៃទី1ខែឧសភាឆ្នាំ2022រដ្ឋធានីហានូយដែលបច្ចុប្បន្នជាចំណុចគណនានៃការផ្ទុះរីករាលដាលជំងឺនេះបានរាប់រងសម្រាប់ករណីឆ្លងថ្មីថ្មីចំនួន795ករណីចំណែកខេត្តដែលមានករណីឆ្លងច្រើនដាច់ នោះគឺរមៀនដូចជាខេត្តងៃអានមានចំនួន210ករណីនិងខេត្តយិនបៃ200ករណីក្នុងរ្បាយការនារថ្ងៃអាទិត្យនេះដែរក្រសួងសុខាភិបាលវៀតណាមក៏បានប្រកាសពីករណីស្លាប់ថ្មីដោយសារជំងឺ Covid-19 ម្នាក់ផងដែរសរុបមកវិញគិតត្រឹមថ្ងៃទី1ខែឧសភាឆ្នាំ2022វៀតណាមមានករណីឆ្លង Covid-19 សរុបទូទាំងប្រទេសចំនួន10លាន653,526នាក់ក្នុងនោះអ្នកជំងឺជាសាសបាយសរុបចំនួន9លាន2000 64366អ្នកចំណៃអ្នកស្លាប់សរុបគឺចំនួន43042អ្នកកម្មវិធីនេះឧបត្ថម្ភដោយបុរី Golden Park បុរី Golden Park កម្ពុជា The Natural ស្រស់ស្រឡះធម្មជាតិ